មិនមែនធ្វើដើម្បីប្រយោជន៍ខ្លួនឯង ការបង្ហាញអីសិទ្ធិសេរីភាពរបស់គាត់ ព្រៃផ្សាយខ្លាំងមែនតើមានជាការចាប់អូសចាប់អី ពេលហ្នឹងខ្ញុំនៅមុខអីតឡាការបាទ នៅពេលដែលចាប់ខ្លួនពួកគាត់វាធ្វើឲ្យគាត់អត់មានឱកាសក្នុងការចូលរួមការពារធនធានធម្មជាតិ ខ្ញុំខ្ញុំយល់ឃើញថាកម្មភាពរបស់ពួកគាត់ការពារបរិស្ថានហ្នឹងគឺដើម្បីប្រយោជន៍រួមទាំងអស់គ្នាមិនមែនតែដើម្បីពួកគាត់ទេ ដោយសារគាត់លះបង់ពេលវេលាគាត់ដើរនឹងដើម្បីអីតាក់ទងមួយគិរីរំតាក់ទងមួយកោះកងក្រៅអាហ្នឹងមិនមែនជារបស់គាត់ទេមិនមែនសម្បត្តិរបស់គាត់ទេតែរបស់យើងគ្រប់គ្នា ភាពសកម្មនិយមរបស់អីចលនាបណ្ដាធម្មជាតិជាការបង្ហាញអីសិទ្ធិសេរីភាពរបស់គាត់ក្នុងនាមជាពលរដ្ឋសកម្ម មានឆន្ទៈលះបង់ពេលវេលាមិនគិតពីជីវភាពរបស់ពួកគាត់ចូលរួមការពារព្រៃឈើការពារធនធានធម្មជាតិ ស្គាល់មាតាធម្មជាតិដំបូងខ្ញុំតាមរយៈឡុងគុន្ធាដែលគាត់ថតជិះទូកនៅក្នុងបឹងតមោកគាត់ថានឹងធ្វើដំណើរទៅផ្ទះនាយករដ្ឋមន្ត្រីដោយថ្មើរជើងស្នើសុំកុំឲ្យមានការលុបបឹងតមោក គឺសកម្មភាពតស៊ូមតិរបស់លោកធនរដ្ឋានៅពេលដែលគាត់ទៅធ្វើការកប់ខ្លួននៅក្នុងខ្សាច់ ពេលគាត់ដើរហែពេលគាត់មានកាន់ចង្វាក់មានបងបងយើងច្រើនទៀតដែលគាត់បានទាមទារសេរីភាពរបស់គាត់ចឹងអាចចំណុចហ្នឹងធ្វើឲ្យខ្ញុំចង់ចាំគាត់ជាងគេ ដោយសារនឹងវត្តមានរបស់គាត់ចូលរួមល្បាតព្រៃហ្នឹងក៏វាធ្វើឲ្យបាត់ល្មើសបញ្ឈប់នៃការបំផ្លាញនៅព្រៃឈើធនធានធម្មជាតិដែរ ពេលដែលគាត់ចុះទៅសហគមន៍គាត់តែងតែលើកទឹកចិត្តពួកយើងការតស៊ូមតិដោយអហិង្សាយើងមិនប្រើប្រាស់ហិង្សាពាក្យសម្ដីឬឲ្យយើងស្គាល់ពីសិទ្ធិរបស់យើងអ្វីជាសិទ្ធិរបស់យើងយើងអាចប្រើប្រាស់សិទ្ធិរបស់យើងបាន ពួកគាត់ប្រៀបដូចជាបេះដូងរបស់ពួកយើងចឹងដោយបេះដូងដោយកែវភ្នែកពួកយើងដូចមានអីមួយមកចាក់ចំបេះដូងពួកយើងធ្វើឲ្យយើងឈឺចាប់ ខ្ញុំមានអារម្មណ៍ថាអីជាសមោខ្មៅឲ្យវាអីជាព្រឹត្តិការណ៍មួយដែលខ្ញុំមិនអាចភ្លេចបាននៅក្នុងជីវិតរបស់ខ្ញុំការចាប់ខ្លួនរបស់ពួកគាត់ជារឿងដែលមិនគួរកើតមានឡើងនៅក្នុងប្រទេសប្រជាធិបតេយ្យទេ ព្រៃផ្សាយខ្លាំងមែនតើមានជាការចាប់អូសចាប់អី បានត្រូវបានចាប់ខ្លួនអញ្ចឹងសកម្មភាពរបស់ពួកគាត់គឺត្រូវបានផ្អាក ធ្វើដើម្បីប្រយោជន៍ទាំងអស់គ្នាដើម្បីប្រយោជន៍ប្រទេសជាតិប៉ុន្តែបែរជាត្រូវជាប់គុករត់ប្រាក្រុមគ្រួសារភ្លេចឆ្ងាយពីប្រពន្ធកូននិងឪពុកម្ដាយ យើងត្រូវចាំថាបើសិនជាយើងអត់ធ្វើនៅថ្ងៃនេះទេហើយវាធ្វើឲ្យអាបញ្ហាហ្នឹងកើតឡើងយូរយូរទៅសម្រាប់កូនចៅយើងជំនាន់ក្រោយក៏អត់មានក្តីសុខដែរអញ្ចឹងអីគ្រប់យ៉ាងគឺចាប់ផ្ដើមចេញពីយុវជន បើសិនជាយើងចូលរួមម្នាក់ពីរនាក់វាមានបញ្ហាអញ្ចឹងយើងសូមឲ្យចូលរួមឲ្យបានច្រើនអ្នកពួកអីការធ្វើវាមិនខុសច្បាប់មិនមែនអីជាអំពើក្បត់ជាតិអីទេគឺការពារប្រយោជន៍រួមទាំងអស់គ្នាដើម្បីប្រទេសជាតិទាំងអស់គ្នា រដ្ឋរដ្ឋាភិបាលគួរតែបើកចិត្តទូលាយសម្រាប់លំហសិទ្ធិសេរីភាពសម្រាប់អីសកម្មជនជាពិសេសពលរដ្ឋសកម្មអ្នកដែលចូលរួមហ៊ាននិយាយការពិត សារទៅកាន់យុវជនហ្នឹងខ្ញុំចង់ឲ្យគាត់ចាប់ផ្ដើមគិតចាប់ផ្ដើមមើលពីសង្គមឡើងវិញហើយឲ្យគាត់ចេះស្រឡាញ់នៅអីដែលជាធនធានធម្មជាតិព្រោះធនធានធម្មជាតិជាជីវិតរបស់យើង ពោលដល់រដ្ឋាភិបាលឲ្យដោះលែងពួកគាត់ទាំង5នាក់ Please welcome to the stage representatives of the movement Mother Nature Cambodia. Applause for Rata, Lisa, and Chandaravuth.